បញ្ញាពុក អានេះតន់ទៅរៀបមកទៅ ពុកលឿន អឺទៅហើយកុំឲ្យវាដឹង រៀបដល់លោកមេបាណាថ្ងៃនេះគឺខ្ញុំបាននាំពំយកភពភាបដាកាមានផ្លែឈើចេកទុំនំផ្អែមយកមកពឹងពោដោយសារតែតាឆកគាត់បានពឹងពោខ្ញុំនេះឲ្យមក អេមិនពឹងពោឯដាជួលជួលអស់លុយ អេពឹងពោ ខ្ញុំ ចាំយកគិតផ្សេង អាជួលអស់លុយមកអាមិនពឹងពោឯ មកពឹងពោមានផ្លែឈើរហូតដល់36មុខ អូស្រូវឆ្នាំនេះល្អណាស់ប្រហែលជាបានទៅដឹងសុំឲ្យបានទៅដឹងប្រពន្ធហើយមកទៅឆ្នាំនេះស្រូវល្អមែនតើហ្មងអេណាត់ជួបសង្សារផងម៉ោងស្វាហ្នឹងឯងមកអត់តដល់ទៀតនៅអីយូរមែនណមិនថ្ងៃចិត្តលិចទេអូស្រូវឆ្នាំនេះល្អដល់ ថ្ងៃនេះបងណាត់មកជួបគាត់មកមើលស្រែខ្ញុំមកមើលស្រែដែលណាត់ជួបបងអេផោះស្អាត យ៉ាពងតនឹកផងមកដល់បាត់ហើយ អាចជូ ស្មានតាមមកតានេះ នេះណាផ្លេចសន្យាបើបងឯងណាត់ថាឲ្យមកជួបនៅវាលស្រែ ហើយមិនបាននៅយូរមែន ខ្លាចព្រោះឲ្យហ្មមសុំម៉ែបាន ចុះគាត់អត់ដឹងទេ មកហ្នឹងលួចម៉ែមកហើយបងឯងស្រូវបងឯងឆ្នាំនេះល្អបងណា ខំប្រឹងធ្វើល្អឲ្យសន្យាថាពុកក៏សន្យាថាបើសិនជាបងធ្វើល្អឆ្នាំហ្នឹងគាត់នឹងទៅដឹងប្រពន្ធដែរចឹងបងខំប្រឹងពួកអីពួកអីបងចង់បានខ្លួនឯងយូរហើយ អៀនណា ដែលយើងធ្លាប់សន្យាគ្នានោះ ឥឡូវបងឥឡូវចេះបើសិនជាស្រែបងឯងល្អហើយបងឯងនាំពុកនាំម៉ែទៅចូលស្ដីអូនបានណា ឥឡូវបងគិតថា គិតម៉េច បងទ្រាំអត់បានបងចង់ទៅផ្ទះ ចង់ទៅផ្ទះឥឡូវនេះ គាត់ទៅភ្លាមភ្លាមបណ្ដោយណា តែឥឡូវហ្នឹងស្អែកបងឯងនាំពុកម៉ែទៅ បើបានទៅស្អែកទេកាន់ទៅបងនឹងព្យាយាមនិយាយឲ្យបាន ស៊ូស៊ូឡើងលឿនបង បាទស៊ូ តែឥឡូវចេះទៅមេឃដូចរឿងនឹងអត់ដែរអញ្ចឹងបង ចាំតិចទៀតទេ ហើយចុះបងឯងនៅប៉ុណ្ណឹងអត់តអស់ចិត្តទៀតចា មិនមិនអស់ចិត្តទេគូតែដឹងហើយ អេ គាត់អត់ថាអីណាអី បើម៉ែបើសិនជាខ្ញុំមកយូរអញ្ចឹងគាត់ព្រួយបារម្ភដែរព្រោះយើងខ្លួនជាស្រីបងឯងណាត់មកនៅកដាលវាកដាលព្រៃអញ្ចឹងខ្ញុំវាអៀនខ្លួនដែរណាឥឡូវចេះទៅ ឥឡូវយើងចូលព្រៃមកមកអី បងឯងកុំនិយាយរឿងឡាចូលព្រៃតែឥឡូវចេះចង់និយាយថាខ្ញុំជាស្រីកុំឲ្យភ្លេចប្រពៃណីរបស់យើងខ្ញុំចង់ឲ្យបងឯងនាំចាស់នាំទុំទៅដល់ផ្ទះខ្ញុំតែម្ដងដើម្បីឲ្យគាត់ដឹងឮអញ្ចឹងណាបងណា បងតានីនិយាយទៅតបានពុកដឹងតែព្រមបាយបាយ បាយបាយ តោះ ទៅណាតោះ ស្រូវឆ្នាំហ្នឹងខំធ្វើឲ្យល្អតាមពុកសន្យាគាត់ថានឹងទៅដឹងកូនគេឲ្យអញ្ចឹងមិនបានក៏ត្រូវតែបានដែរខំនិយាយតតែបានព្រោះស្រូវឆ្នាំហ្នឹងល្អខំនិយាយតបានអូដល់ផ្ទះ ចាកូនឯងហ្នឹងវាតែមើលស្រែយូរមែនវ៉េ ពុកកូនមកពីស្រែវិញហើយ អឺហើយមិនអាស្រូវយើងមិនហើយ អឺហើយលេងពុកឯងភាសាស្រារហូតចឹងហ្មងអត់ព្រមសម្រាទេអី ចូលទៅមិនដឹងអស់ពីម៉ែឯងតែភាពមានតែប៉ុណ្ណឹងកូនអើយ ហើយពុកអីទេ អី ចុះពុកឯងភ្លេចពាក្យសន្យា ជួ កាលមុនពុកឯងថាមិនថាបើកូនធ្វើស្រូវល្អ អាហ្នឹងពុកមានផ្លេចណាបើថាកូនធ្វើស្រូវល្អពុកដេកពុនហើយ ហ្នឹងពុកមិននិយាយចឹង ហ្នឹងហើយពុកមានផ្លេចណា ឥឡូវស្រូវយើងល្អពុក ឥឡូវ ឥឡូវពុកត្រូវធ្វើអីតាមពាក្យសន្យាដែលពុកធ្លាប់សន្យាមួយកូន ចូលពុកសន្យាតាពុកមានអត់សន្យាណា ឥឡូវចឹងពុកស្អែកទៅទៅដឹងកូនគេឲ្យកូន ហើយហើយឡាញ់ឡាញ់ឡាញ់កូនណាគេ កូនជាពៀនចុងភូមិពុកដឹងស្រាប់ហើយកូនស្រឡាញ់កូនគេ អូពុកមិនអីណាកូនណាតាតាពីនជាម៉ាហ្នឹងខូចណា ខ្ញុំអត់ដឹងទេ ពុកអត់រៀនទេ បើអត់បានខ្ញុំអត់ធ្វើស្រែធ្វើអីបាយក៏ខ្ញុំអត់ហូបទេពុកឯងត្រូវតែដឹងតាមពាក្យសន្យាពុកអ្នកសន្យាណា កូនឯងធ្វើបាបពុក ឥឡូវពុកធ្វើដើម្បីកូនម្ដងណាពុក អើឥឡូវអត់អីចាំពុកទៅវល់មីងហើយ ឥឡូវចេះកូនសុំពុកមួយថ្ងៃបានអត់ពុក សុំ ភាសាស្រាកុំសាស្រាយើងទៅតែដឹងកូនគេបើពុកភាសាស្រាអញ្ចឹងខ្ញុំខ្លាចគេអត់ឲ្យកូន អត់បញ្ហាទេកូនដើម្បីកូនពុកធ្វើបានទាំងអស់ តោះតោះចឹងចឹងឥឡូវខ្ញុំសុំយកទុកណាសុំពុកមួយថ្ងៃទេ ឥឡូវចូលអញសុំប្រហើយតិច ឥឡូវពុកប្រហើយបាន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 ពុកអត់អត់កើតទេក៏បងជាងនេះអត់កើតទេនេះខ្ញុំ គេឲ្យប៉ុណ្នេះបានទេកូន បាទសង្ហាស្អាតទេពុកស្អាតទេ ឥឡូវតតតហើយទៅហៀបទៅហៀបទៅ បាទតោះពុកមកលឿនបញ្ញាពុក អានេះតន់ទៅហៀបមកទៅ ពុកលឿន អឺទៅហើយកូនកុំឲ្យវាដឹង តោះពុក អេអើតតចូលតាមមីងចូលតាមមីងទៅមក ពុក ហៅមីងទៅ ពុក ធ្វើដូចស្វឹងមិនទេ ពុកមានវឹងណា បាទពុកស្រួលពុកស្រួល ពុកមករឿងកូនណាពុកនិយាយឲ្យដល់បានណា កូនតែមកក្របហើយបើសិនជាបានកូនប្រសាមកចរិតដូចឲ្យវាងាប់ហើយខ្ញុំមិនយ៉ាងត្រូវងាប់ ហើយមិនចោះ វាគិតតែផឹកមួយថ្ងៃមួយថ្ងៃទៅទៅណាណៃអត់មានរោគស៊ីអីទេបើកើតពីក្មេងមកឲ្យតែម៉ាក់ហ្នឹងនោះណាចេះរកចេះយកកើតរហូតដល់បានកូនមួយបណ្ណាបណ្ណៃមើលមើលផឹកមិនឈប់នេះហើយពុកឲ្យវាឯងគិតតែម៉េចបើឈប់ផឹករហូតនេះ ហើយបើផឹកមកឯងមិនទៅទៅទៅហ៎ វាអាម៉េចឡើយនេះហើយទីហោថាបើគេមកតដឹងកូនយើងហើយឯងនៅអួពនួនេះឲ្យខ្ញុំធ្វើអាម៉េច ឲ្យគេទៅ ឲ្យគេតែហ្មង បាទ ឥឡូវចេះខ្ញុំឆ្ងល់ខ្ញុំលឺតែពុកម៉ែឆ្លោះនេះកជែកគ្នារឿងហើយពុកឯងប៉ិនហូបស្រារហូតហើយកូនកំមុំឡើងកផ្លឹបផ្លឹបហ្នឹងពុកឯងទុកឲ្យនៅនៅហ្នឹងមែនពុកឯងទុំចាំពុកឯងឈប់ផឹកទៅព្រោះអីពេលថ្ងៃហ្នឹងអីបងគាត់ថានាំពុកម៉ែគាត់មកតដឹងខ្ញុំ មិនកូន ពុកឯងឈប់ផឹកស្រាបន្តិចបានអត់ បានបាទ ដើម្បីកូនណាហើយចឹងតែតែកូននៅកំមុំព្រៅពុកឯងមិនទុកឲ្យនោមដាក់ថ្លឹកថ្នោតស្ដាប់មែន អេពុកចង់ ចង់អាម៉េច ឲ្យកូនកាឲ្យច្បាប់ទំនៀមទម្លាប់យកដើម្បីនេះខ្មែរហ៎កូន ហ្នឹងហើយបើពុកឯងចង់បានឲ្យកូនអត់ចឹងពុកឯងឈប់ផឹកស្រា ពុកឈប់ផឹកឈប់ផឹក ឈប់ផឹក ឈប់ផឹក ហ្នឹងហើយឈប់ផឹកតែពេល ហើយហើយកូនឯងថ្ងៃហ្នឹងក៏សោះស្រាយមែនកូន ថ្ងៃនេះតែងខ្លួនឲ្យស្អាតព្រោះឯងណាត់ជាមួយបងបងថាមកចូលមើលចូលមើល គេមកមែនកូន ចាខ្ញុំបាននិយាយមួយគាត់ហើយគាត់ថាគាត់នាំអីពុកគាត់មក អីទេ ចាំ ចាំមើល ពុកឯង មើល រៀបរឹកណាស់បានត្រឹមត្រូវឬអត់យ៉ាតែគេឃើញពុកឯងច្បងចឹងគេទៅផ្ទះវិញខ្ញុំនឹងអត់ដដែល អីកូនឯងខ្លាចអីអីកូន ឯងចង់ហេមែនកូន ចុះបងហេមិនបើ កធុងហាច់ម៉េះកូន អូយបើកូនស្រឡាញ់ហើយហ្នឹងពុកឯងទៅតាមកូនម្ដងបងណា តែវាគ្រាប់ឲ្យម្លឹងម្លឹងបងអូន ឥឡូវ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 ពុកធ្វើតាមសំណពរកូនណាកូនណា ចាចាពុកឯងធ្វើត្រឹមត្រូវពេលគាត់មកពុកឯងកុំផឹកស្រាខ្ញុំយកស្រាលាក់ទុកចា ឥឡូវខ្ញុំពុកធ្វើតាមសំណពរកូនឲ្យកូនវាមានសក្តីសុខ ពុកវាឯងញ៉ាំតែម្ដង បាទបាទ ហូបតែចាខ្ញុំនេះខ្ញុំទៅដាំបាយ រៀបចំខ្លួនតាមបាយកូនស្អី ចា រៀបចំយើងកុំឲ្យកុំឲ្យគេមើលងាយពូជអំបោកូនយើង អើយឡងអើយអើយអើយឡងមកតែឡងដងតែលឺមែន ម៉ែវាអាណាគេដល់ម៉ែ កុំអីអានេះមិនទៅគេខ្លាចទេស្អាតមកនិយាយកូនគេឲ្យយកទាំងអស់ណា ណាគេម៉ែ ម៉ែបែ កូនដែរស្គាល់ចូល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  ណែមើលតែគេពីនមែន ហ្នឹងហើយ គួយលេគួយលេ ពីនតែម៉ែ បាទបាទ ហ្នឹងហើយណែ គួយលេគួយលេគួយលេហើយមានរឿងហេតុអីមិនមកដល់ផ្ទះខ្ញុំអី ចាំ គួយសុបសុបសុប ចាំចាំចាំ អូហូបតែហូបអីលេងទៅណានេះ ហើយមកហ្នឹងមកមានការអី អូអាកូនខ្ញុំនេះនេះកូនម្ល៉េះខ្ញុំនេះ អូ អេគេថាអត់ខ្លាំងនេះណាឡងអត់ខ្លាំងនេះ អត់ក្លិនមិនឥឡូវខ្ញុំគួរថាមកហ្នឹងមានការអី មកហ្នឹងចង់និយាយកូនអ្នកពីរណែហ្នឹងអា អូចង់និយាយកូនចំឲ្យមកតទេអញ្ចឹង ហេមកទេម៉េចឡើងនិយាយមកទេម៉េច ហើយចុះឡើងមកមកដែរទេមែនហើយមកនិយាយមិនអាហ្នឹងខ្ញុំ អេនេះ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 មែនទេ ហើយអាហ្នឹងស្អីគេ ហេហេដល់អូហេ ហ្នឹងស្អីគេកុំថាតារា ហេមែនអីគេឡើងហើយថាហ្នឹង នេះនេះបើថាតារាអូនេះនេះនេះតប៉ែឯងមិញសន្យាមួយកូនថាម៉េច ថាឈប់ផឹកមែនអត់ នេះឈប់ ឥឡូវអត់ទេអត់មានមកឡើងកូនខ្ញុំអីមកមកនេះចេញទៅ អើយអ្នកលេង ឆាប់អត់នៅបានទេ អ្នកនេះមកយកយ៉ាងខ្ញុំមកមានមានមកតាមត្រូវខ្ញុំមកតាមផ្លូវនោះមកតាមផ្លូវនោះ មកតាមផ្លូវមកហើយប៉ុន្តែនេះនេះនេះមកតដឹងកូនខ្ញុំមកយកស្រាមកអញ្ចឹង ម៉ែម៉ែវាអាចចាក់ចិត្ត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 សិន មួលងក់មួលងក់អូ អេឡងណាមួយហ្នឹង នៅនៅដាក់ទៀតនៅដាក់នៅនៅនៅដាក់ វៀវវៀវវៀវម៉ែវា ភ្ញៀវខ្ញុំដឹងថាភ្ញៀវឯងប៉ុន្តែខ្ញុំមិនអោយទេមកចរិតអីអញ្ចឹងចឹងអត់ទេបើចង់បានកូនខ្ញុំទោះតែមកត្រឹមត្រូវមានភ្ញៀវមានចាស់ទុំអីមានអាចារ្យអីត្រឹមត្រូវបានបានអញ្ចឹងអត់បានយើ តែខ្ញុំមកមានខុសណាខ្ញុំមកតាមផ្លូវនោះផ្លូវបើកវាឲ្យទៀត ខ្ញុំដឹងហើយប៉ុន្តែអត់មានអីមកយកស្រា ខ្ទេចអើយអូអាលី អូដាក់មានគុណ ថាអត់ទេខ្ញុំអត់ឲ្យ ម៉ែវាចាក់ចិត្តសិនទៅ ឯងនឹងឯងឯងនឹងអត់ឃើញឃើញស្រាមិនបានទេ អុយហើយរងឲ្យមិនហួសាអញ្ចឹង ឡាឡាឡើងឯងឡើងយល់ព្រមមកឡើងយល់ព្រមមក អត់ យល់ព្រមមកយល់ព្រមលើកកូនឲ្យឲ្យកូនឲ្យឲ្យកូនប្រាញ៉ាំមក អមព្រម ព្រមអេបងអូខេណាប ព្រ ង មព្រមទៅតើខ្ញុំមិនឲ្យគឺអត់ ទេចុះអ្នកឡើងឯងក៏ហឹមខ្លាំងមែន ខ្ញុំរឹងអីខ្ញុំចង់និយាយថាបើមកត្រឹមត្រូវមានអាចារ្យមានមេបាអីត្រឹមត្រូវមានផ្លែឈើមាននំចំណីអីខ្ញុំឲ្យតែបើមកម៉ាក់ម៉ាក់នេះខ្ញុំអត់ឲ្យទេ ម៉ែវា ឡងអា អាកូនចុងភូមិហ្នឹងកូនហ្នឹងវាវាគ្រាន់បើណាវាធ្វើស្រូវធ្វើស្រែវាបានផលណា ខ្ញុំយល់ប៉ុន្តែរឿងឪនេះឪនេះដូចខ្ញុំនិយាយចឹងបើមានអាចារ្យមានមេបាមានផ្លែឈើមានអីណាខ្ញុំឲ្យបើមកបែបហ្នឹងខ្ញុំអត់ឲ្យទេ អាឡាអាឡាឡាឡាសួរសួរលោកលោកនេះឯងវិញ សួរម៉េច បាទខ្ញុំមកមានអាចារ្យមានចាស់ទុំមេបាមកឡងឯងឲ្យមែន ហ្នឹង អូខេអត់តែឡងឯងថាឲ្យ ហើយមកលើក្រោយនៅតែច្វឹងទៀតអត់ឲ្យទៀតនាំពុកកូនឯងទៅវិញចោះហើយថ្ងៃក្រោយកុំឲ្យគាត់ផឹកទៀត ហើយឡងឯងព្រមអត់ ព្រមឲ្យតែមានចាស់ដុំមានមេបាអីទៅនំត្រូវ ឥឡូវអត់អីទេខ្ញុំទៅវិញខ្ញុំទៅនាំចាស់ទុំមកតែសុំផឹកមួយឡងតិចបាទអាន សុំផឹកហើយលើក្រោយឈប់ហើយហ៎ ថាបាយថាបាយសុំតែ ផឹកតិចចោះចឹង ហេឡងឯងដែរទៀត អីម៉ែគាត់ថាកូនស្រីមួយលើកអីគេតិចឲ្យថៃ ថាស្ដាប់ខ្ញុំនៅឲ្យខ្ញុំនៅខ្ញុំ នេះនេះផឹកចុងក្រោយណាផឹកនិយាយណា អីម៉ែអ្នកអ្នកមកយកដាក់ដល់រឿងព្រឺក្បាលទេ ណាដល់ចឹងឯងអាឡាអាឡាខ្ញុំយកអានេះទៅវិញណាបាច់កូនឃើញឥឡូវដឹងដឹងហៅចាស់ទុំមកឲ្យ ហ្នឹងហើយហ្នឹងហើយខ្ញុំជាមនុស្សគោរពសន្យា ឲ្យឲ្យឲ្យ ឥឡូវដឹងឲ្យ ឲ្យ ដឹងឲ្យ ឲ្យឲ្យតែត្រឡងអញមកដល់ដល់ឲ្យមក មកវឹកមក ឲ្យមកស្ងាត់មក នេះបង អេត្រឡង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  ឡងទៅឡង ហ្នឹងហើយហ្នឹងហើយស្រួលអូនទុកផងប្រយ័ត្នដួលតាមផ្លូវ ទៅ នេះពោលាទៅតាមហើយសុំ ហ្នឹងហើយហ្នឹងហើយហ្នឹង អើ ហើយ វាលឡង លើកដៃខ្វែវះព្រួយ បាទមិនចឹងឡងមិនឲ្យចិត្តឡងអើពុកវាបីជើងណាទៅឡងទៅ នេះនេះទៅសុំខ្វាយតាមផ្លូវ ឯងមានចាស់មានទុកមានមក អើហើយកាលណាមកលេងត្រឡងទៀត វាថ្ងៃហ្នឹងគេមកតដឹងកូនយើងពុកវាឯងកំផឹករៀបរឹកឲ្យស្រួលបួលឬអត់ បាទមក ខ្ញុំប្រាប់ឲ្យហើយណាតិចថាគេមកឲ្យឥឡូវឥឡូវយ៉ាត់ខ្ញុំថាឲ្យមកគេខ្មាស់គេ បាទម៉ាក់វាម៉ាក់វាឯងស្ដាប់តាមម៉ាក់វា តែហ្នឹងហើយតែហ្នឹងហើយចាឡង មកឲ្យម៉ាក់វាមក មៀបសួរមៀបសួរ អេវាយល់ឡង មៀបសួរចេញអង្គុយ អេឡងហេយល់អេអំហេយល់ បាទបាទនៅគឺអង្គុយណាណាបាទសូមទៀនជ្រាបជម្រាបដល់លោកមេបាណាថ្ងៃនេះគឺខ្ញុំបាននាំពំយកភពភាបដាកាមានផ្លែឈើចេកទុំនំផ្អែមយកមកពឹងពោដោយសារតែតាឆកគាត់បានពឹងពោខ្ញុំនេះឲ្យមក អេមិនពឹងពោឯដល់ជួលជួលអស់លុយ អេពឹងពោខ្ញុំចាំយកគិតផ្សេង អាជួលអស់លុយមកអាមិនពឹងពោឯ មកពឹងពោមានផ្លែឈើរហូតដល់36មុខបាទ ហើយសូមចែជើកូនអ្នកវេកបលាយកាយប្រឡង អេអ្នកកាយប្រឡងអត់មិនទេខ្ញុំបលាយខ្ញុំកាយរួចអស់ហើយណា អត់ទេអ្នក កាយប្រឡង វេកបលាយកាយប្រឡងហ្នឹងគឺជាទំនៀមទម្លាប់ចាស់បុរាណដែលខ្ញុំជាអាចារ្យនេះបានទៅរៀនជាធ្វើជាអាចារ្យហើយក៏ធ្វើតាមប្រពៃណីដូនតារបស់យើងណាអ្នក អូអញ្ចឹង មិនមិញ ហើយមានផ្លែឈើផ្លែឈើនឹងរហូតដល់36មុខ ទេអត់ទេ36មុខណាណាខ្ញុំឃើញតែមួយមុខពីរមុខទេណែណែពីរមុខឯណែណាណា ឡងអីតែអាកានមែឡងគេត្រូវនេះទេ ផ្លែឈើ36មុខនឹងខ្ញុំបុកខិងពីពេញមកគេដឹកឡានមកមិនទាន់ដល់ទេអានេះខ្ញុំគ្រាន់តែយកមកគ្រាន់តែពេញមុខសិនទេតាមដងថ្ងៃគេដឹកមក36មុខនោះ ដឹងដឹងតែឲ្យឯងដឹងឲ្យលោក ខ្ញុំមិនដឹងខ្ញុំមិនដឹងណា ដឹងតែឲ្យមក ហើយ36មុខ តែខ្ញុំដឹងឲ្យខ្ញុំដឹងឲ្យ ឲ្យលឿនមែនតា ឲ្យ អូយហ្នឹងអាណាទេមក ហើយនិយាយទៀតមក បានទូទៅសិនមកសិនវល់ខាង តើជួលមកនិយាយកូនអាលេមកមក អានេះស្ងៀមខ្ញុំនិយាយទូរស័ព្ទ អេសួរជួលមកនិយាយកូនមកនិយាយទូរស័ព្ទណា អាឡូអឺមានការអី អាចារ្យចឹងងាប់មក អឺត្រីនឹងទុកទៅទុកទៅស្លំជូស្អែកស្លំជូអឺចាំចាំចាំ ឡងដល់ឲ្យ អូចាំតាទៅវិញបេះគោសក្រី ទៅអឺអឺ ហើយស្រោយសាទុកផងសាទុកផងហ្នឹងហើយមេឃរោភ្លៀងតាហ្នឹងហើយអឺយកទៅកាន់នៅចុងភូមិអឺផ្ទះអាម៉ាញ់ហ្នឹងកាន់អើប្រាប់តែឈ្មោះតា ចំហើយមកនិយាយកូនហើយមកនិយាយទូរស័ព្ទ អេតាឯងនៅស្ងៀមហីខ្ញុំទៅផ្ទះវិញលើបើនិយាយ កាវិញបងនិយាយកូននិយាយកូនខ្ញុំ ផ្លូវជប់បើមានកិច្ចការអីនិយាយតទៀត ខ្ញុំចង់ខ្លាំងអាការងារខ្ញុំមកកក នេះឡងឲ្យឡងនឹងឲ្យ ឲ្យឲ្យឲ្យ ឥឡូវចេះនេះ ចំ លោកវិបាខាងខ្ញុំបានដាក់បៀមកលោកវិបាវាយកតេឬក៏តុងលេន បាទ ជុំហេហើយមកនិយាយកូនមកលេងបៀអាណាតែមកនិយាយកូន លេងកតេលេងជើងលេននេះឥឡូវលោកផ្ញើជាជើងលេនខ្ញុំដៃខ្ញុំកាន់មិនអស់ទេឥឡូវខ្ញុំទេទៅកាន់លេងកតេវិញចោះប៉ុន្តែខ្ញុំជម្រាបទៅលោកមហាអឺលោកមួយដៃលេងប្រមាណដែរ ខាងខ្ញុំ5000 5000ខ្ញុំដៃខ្ញុំ5000 ហេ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 មកនិយាយកូនមកនិយាយយ៉ាងលេងណា អេអត់ទេ គេយ៉ាងលេងមកនិយាយកូន រឿងកំងភេទជ្ជៈបៀអី និយាយនិយាយ សាបៀអីយងកអី ចឹងឯង អាស្វានិយាយទៀតយ៉ាងលេង តាមដល់ពីនេះកូនចែកគ្នាគេហើយ បាទ សម្រាប់ថាលេងកតេ លេងកតេទៅចុះណែ មកឡងឡងឡង ខាងខ្ញុំលេងតុងលេង ស្អីកូននេះក៏ចូលស្អី តែឯងកុំចេះគេចាត់ចែងអានឹងទិញស្រាទិញអីចូលបើលេងកតេយកកមុំស៊ីកាចាស់បានអត់ ទេកមុំស៊ីចាស់មកទេដូចកាចាស់ស៊ីកមុំ អូចឹង កាចាស់ស៊ីកមុំ បានទេចឹង កមុំស៊ីកាចាស់បានទេ សូវចេះលេងនេះលេងតុងលេង លេងតុងលេង ហើយ អាឥឡូវលោកអ្នកផ្លូវចាញ់ហាមានកិច្ចការតទៅទៀតចុះ បាទឥឡូវសម្រាប់ថាលោកមេបាហ្នឹងព្រមលេងកតេឡា អេកតេអីមិនតែមកនិយាយកូននិយាយកតេយ៉ាងលេងមិន អត់ទេតាខ្ញុំចង់និយាយថាការកូនតាឯងហ្នឹងចង់យកស្រាអី ចឹងហ៎ឯងមកនិយាយយ៉ាងលេងកតេ ឥឡូវតាឯងចង់យកស្រាអីខ្ញុំនេះទៅជែកជាមួយលោក ឥឡូវឡងដាក់ថ្ងៃក៏បានដែរណាដាក់ថ្ងៃក៏បានដែរឥឡូវមិនថ្ងៃកាថ្ងៃអីណា ខាងពុកម្ដាយខាងប្រុសហ្នឹងថាអូខេហើយ អូខេមិនអីទេណែណា មកឡងក៏បាត់ត្រូវនេះណាទី ចឹងសម្រាប់រកដេញវេលាថ្ងៃការត្មងទៅការថ្ងៃណាថ្ងៃនេះល្អយកវេលាថ្ងៃនឹងត្មងទៅ ហើយតែលើលោកអាចារ្យចា បាទបាទ ហើយណាតាឲ្យតាកូនចៅដល់គេព្រមគ្នាហើយណាស្រាក់អីក៏បានដែរ ឥឡូវឡងឲ្យព្រមអត់អីដល់ពីព្រមអត់ព្រមឲ្យលោកអូនអាចារ្យទាំងពីរដាក់ថ្ងៃដាក់អីដេញវេលាយកថ្ងៃណាថ្ងៃហ្នឹងមក អូអញ្ចឹងសម្រាប់ថាព្រមហើយ ព្រមព្រមព្រម ព្រមហើយយើងក៏សម្រាប់ដេញវេលាការរឿងថ្ងៃល្អហ្នឹង ថ្ងៃណាថ្ងៃការហ្មង តាហ្មងទៅចោ អូ អូ ចោ ចាហួចាត់ហ្មង ឯងនិយាយចប់គេសឡប់បាតអញ្ចឹងបានថាឆ្នាំណាក្រោកនឹងមែន